ស្ថានភាពនយោបាយប្រទេសញូហ្សេឡង់ប្រកាន់របបសាធារណរដ្ឋប្រជាធិបតេយ្យបានជាប្រទេសញូហ្សេឡង់ប្រកាន់យករបបនយោបាយនេះដោយសារតែយកគំរូតាមប្រទេសអង់គ្លេសធ្លាប់ជាអតីតអាណានិគមជនជាតិដែលបានធ្វើទំនាក់ទំនងជាមួយដែនដីញូហ្សេឡង់ពួកហ៊ូឡង់អង់គ្លេសបារាំងអេស្ប៉ាញរដ្ឋធម្មនុញ្ញញូហ្សេឡង់បង្កើតឡើងនៅក្នុងឆ្នាំ1852ចែកអំណាចរដ្ឋជា3ដែលឡែកពីគ្នានីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការបានជាប្រទេសញូហ្សេឡង់ចូលរួមធ្វើសន្ធិសញ្ញាសេអាតូជាមួយនឹងបណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍នៅក្នុងឆ្នាំ1954ដោយសារតែដើម្បីការពារប្រទេសនៅអាស៊ីអាគ្នេយ៍ប្រឆាំងជាមួយនឹងពួកកុម្មុយនីសក្រោយពីប្រទេសចិនបានធ្លាក់នៅក្នុងកម្រិតដៃម៉ៅសេតុងនៅថ្ងៃទី1ខែតុលាឆ្នាំ1949ដោយសារឥទ្ធិពលកុម្មុយនីសនៅអាស៊ីកំពុងតែរីកដុះដាលខ្លាំងរៀបរាប់ពីសភាពនយោបាយក្នុងសង្គ្រាមលោកលើកទី1ក្នុងនាមជាប្រទេសគ្រប់គ្រងដោយព្រះមហាក្សត្រអង់គ្លេសជាសមាជិកនៃអង្គការកុម្មុយនីសនូវែលសេឡង់បានចូលក្នុងសង្គ្រាមលោកលើកទី1ដើម្បីប្រឆាំងនឹងការវាយទីរបស់មហាអំណាចអាល្លឺម៉ង់អ៊ីតាលីនិងជប៉ុនស្ថានភាពនយោបាយក្រោយសង្គ្រាមលោកលើកទី1ជាប្រទេសសាធារណរដ្ឋប្រជាធិបតេយ្យដឹកនាំដោយនាយករដ្ឋមន្ត្រីនាពេលបច្ចុប្បន្ននេះនយោបាយប្រទេសញូហ្សេឡង់កំពុងជួបបញ្ហាការបញ្ឈប់ភាពកខ្វក់បរិស្ថានភាពក្រីក្រចំនួនជាតិសាសន៍ការបន្ថយកំណើតប្រជាជនទីក្រុងបញ្ហាគ្រោះទុរភិក្សស្ថានភាពសេដ្ឋកិច្ចសង្គមប្រទេសញូហ្សេឡង់មានសភាពពិបាកដោយហេតុការណ៍ស្ថិតនៅក្រោមអាណានិគមរបស់អង់គ្លេសសេដ្ឋកិច្ចត្រូវបម្រើឲ្យចក្រភពអង់គ្លេសមួយផ្នែកពិបាកនៅស្វែងរកទីផ្សារជួបគ្រោះធម្មជាតិជាច្រើនរៀបរាប់ពីលក្ខណៈនៃធនធានរបស់ប្រទេសញូហ្សេឡង់ដែលសម្បូរទៅដោយជីជាតិសម្រាប់វិស័យកសិកម្មមានវាលស្មៅខៀវខ្ចីលើគ្រប់ប្រភេទស្ទឹងបឹងបួររ៉ែក្រំដីជាច្រើនដូចជាធ្យូងថ្មនៅឧស្ម័នធម្មជាតិស្ថានភាពនៃការនាំចេញនៃផលិតផលនាំចេញនៅទីផ្សារអន្តរជាតិមានដូចជាប័រប្រូម៉ាសាច់រោមឈាមនាំឈើមូលទឹកដោះគោសាច់ត្រីក្តារបន្ទះក្រដាសស្រូវសាលីសង្គមរបស់ប្រជាជនញូហ្សេឡង់ប្រើប្រាស់ភាសាអង់គ្លេសប្រជាជនមានជីវភាពធូរធារមានសេវាកម្មសុខាភិបាលខ្ពស់ប្រជាជនរស់នៅប្រកបដោយសុវត្ថិភាពខ្ពស់ការរស់នៅបែបស៊ីវិល័យមានគ្រឿងរបរប្រើប្រាស់ទំនើបប្រជាជនចូលចិត្តដើរលេងកម្សាន្តចំពោះវិស័យអប់រំប្រទេសនេះមានលក្ខណៈសិក្សាគឺទាំងអស់មានសិទ្ធិចូលរៀនតាំងពីថ្នាក់មត្តេយ្យសិស្សបឋមសិក្សានិងមធ្យមសិក្សាសិស្សអាចបន្តការសិក្សាទៅដល់ថ្នាក់ឧត្តមដោយមានការឧបត្ថម្ភពីសាសនាគ្រិស្តជាមួយនឹងនិកាយអង្គលីកាននៅក្នុងប្រទេសមានសាកលវិទ្យាល័យ6ដែលអាចឲ្យសិស្សបន្តការសិក្សាបានយ៉ាងល្អប្រសើរនិស្សិតថ្នាក់ឧត្តមសិក្សាមិនតិចជាង30,000នាក់រាល់ជាអ្នកទទួលបន្ទុកផ្ទាល់បង្ហាញពីដៃគូពាណិជ្ជកម្មសំខាន់ៗដែលនាំឲ្យសេដ្ឋកិច្ចមានការរីកចម្រើនខ្លាំងមានដូចជាសហរដ្ឋអាមេរិកជប៉ុនអូស្ត្រាលីជាមួយនឹងអង់គ្លេសនាំឲ្យមានសង្គ្រាមកើតឡើងនៅផ្នែកនយោបាយដែលនាំឲ្យមានសង្គ្រាមកើតឡើងរវាងម្ចាស់ស្រុកនិងពួកបរទេសដោយសារតែការស្វែងរកដែនដីថ្មីពីសំណាក់ពួកអឺរ៉ុបក៏បានបន្ថយធាតុដើមនៅទ្វីបអឺរ៉ុបការដណ្ដើមដែនដីអាណានិគមទីផ្សារលក់ផលិតផលក្រៅប្រទេសផ្លាស់ប្ដូរទំនៀមទម្លាប់រស់នៅរបស់ពួកគាត់ស្ថានភាពនយោបាយរបស់ប្រទេសញូហ្សេឡង់ក្រោយសង្គ្រាមទាំងពីរលើកទី1ប្រទេសញូហ្សេឡង់ប្រកាន់របបនយោបាយសាធារណរដ្ឋប្រជាធិបតេយ្យដឹកនាំដោយនាយករដ្ឋមន្ត្រីកាន់អំណាចនីតិបញ្ញត្តិគោរពក្សត្រអេលីសាអេតទី2របស់ចក្រភពអង់គ្លេសចូលជាសមាជិកនៃអង្គការកុម្មុយនីសទទួលបានឯករាជ្យនៅក្នុងឆ្នាំ1931សង្គ្រាមលោកលើកទី2ចូលរួមនៅក្នុងសង្គ្រាមក្នុងមាសសម្ព័ន្ធមិត្តចូលជាសមាជិកនៃអង្គការសហប្រជាជាតិចុះសន្ធិសញ្ញាលើកិច្ចការពីរួមចូលរួមជាមួយនឹងអាតូប្រឆាំងក្រុមកុម្មុយនីសចូលរួមសង្គ្រាមនៅវៀតណាមនិងកូរ៉េភ្នំជាសមាជិកអង្គការសហប្រជាជាតិបានជាប្រទេសញូហ្សេឡង់ចូលរួមធ្វើសង្គ្រាមលើកទី1ប្រទេសញូហ្សេឡង់ស្ថិតនៅក្រោមការគ្រប់គ្រងរបស់ស្ដេចចក្រភពអង់គ្លេសនិងប្រទេសសមាជិកអង្គកុម្មុយនីសរៀបរាប់ពីរដ្ឋាភិបាលប្រទេសញូហ្សេឡង់កើតចេញពីការបោះឆ្នោតពីរដ្ឋធម្មនុញ្ញបង្កើតឡើងក្នុងឆ្នាំ1852ចែងច្បាស់អំពី3ដាច់ដោយឡែកពីគ្នាមានសភាពតំណាងរាស្ត្រការបោះឆ្នោតមាននាយករដ្ឋមន្ត្រី